សាព័ត៌មានដើដូនាទីសំខាន់នៅក្នុងការផ្សព្វផ្សាយការពិតជូនប្រជាជននិងពិភពលោកហើយអ្នកសារព័ត៌មានដើដូនាទីសំខាន់ក្នុងកិច្ចការងារនេះនេះជាប្រសារបញ្ជាក់របស់ឯកឧត្តមនេតភក្ត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងឱកាសអញ្ជើញជាអធិបតីបើកវគ្គបណ្តុះបណ្តាលពង្រឹងសមត្ថភាពដល់អ្នកសារព័ត៌មានចំនួនជាង100នាក់រៀបចំឡើងដោយសមាគមសម្ព័ន្ធអ្នកសារព័ត៌មានសកលសន្តិភាព ផ្អាកនៅព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2023នាយកអគ្គសេរីភាពស្ថិតនៅក្នុងសង្កាត់ប្រិយលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់បន្តថាដើម្បីឲ្យសាព័ត៌មានកាន់តែមានគុណភាពអ្នកសារព័ត៌មានត្រូវអនុវត្តនៅគោលការណ៍៣ជាសំខាន់ក្របក្រុមសិលធរសរសេរព័ត៌មានពិតឈលលើប្រភពនិងប្រកាន់គោលការណ៍៣គ្លីក្លឹមខ្លាំង ឯកឧត្តមបានគូបញ្ជាក់ថានៅក្នុងអាណត្តិ7នេះក្រសួងបរិមាននឹងធ្វើឲ្យវិស័យសាព័ត៌មានទៅជាវិស័យអន្តរជាតិដែលទូនេតិសំខាន់ជាសម្លេងរបស់កម្ពុជាមានន័យថាសាព័ត៌មានទាំងអស់មានទូនេតិក្នុងការជួយផ្សព្វផ្សាយពីកម្ពុជាទៅប្រជាជនទៅពិភពលោកក្រសួងក៏បានប្តេជ្ញាទៅលើការធ្វើទំនើបកម្មស្ថាប័នសម្ដៅអាគារសម្បារៈសម្រាប់បម្រើការងារប្រចាំថ្ងៃ នឹងទំនើបកម្មសមត្ថភាពរបស់មន្ត្រីនិងអ្នកយកព័ត៌មានស្របតាមការផ្លាស់ប្ដូរនិងការវិវត្តរបស់សង្គមការធ្វើទំនើបកម្មនេះមិនត្រឹមតែក្នុងក្របខ័ណ្ឌក្រសួងព័ត៌មាននោះទេគឺសម្រាប់អ្នកសារព័ត៌មានជារួមក៏ត្រូវធ្វើទំនើបកម្មនេះដែរដោយក្រសួងបានដាក់ឲ្យដំណើរការឡើងវិញនៅវិចាំមណ្ឌលបណ្ដោះបណ្ដាលវិក្រិតកម្មសារព័ត៌មានដើម្បីជាការពង្រឹងសមត្ថភាពរបស់អ្នកសារព័ត៌មានសម្រាប់ មានមូលដ្ឋានរឹងមាំក្នុងការផលិតនិងសរសេរអត្ថបទព័ត៌មានដែលមានគុណភាពកម្រិតនៃចំណេះដឹងនឹងធនធានមនុស្សកម្ពុជាមានការរីកចម្រើនដូច្នេះប្រព័ន្ធផ្សព្វផ្សាយទាំងអស់ចាំបាច់ត្រូវពង្រឹងការផលិតព័ត៌មានប្រកបដោយគុណភាពដើម្បីបម្រើឲ្យអ្នកអានរបស់ខ្លួននិងដើម្បីចូលរួមពង្រឹងគុណភាពធនធានមនុស្សរបស់កម្ពុជាតាមរយៈការផ្ដល់ព័ត៌មានពិតត្រឹមត្រូវនិងមានគុណភាពអាយុដំណេភិត្រា បានលើកពីកិច្ចការងារគមពីរមន្ត្រីនៅនិក្សាព័ត៌មាននៃក្រសួងព័ត៌មានបានសហការជាមួយមជ្ឈមណ្ឌលរោគវិនិច្ឆ័យ Biomedic ដើម្បីទទួលបានការបញ្ចុះតម្លៃ30%លើសេវាពេទ្យសុខភាពដោយគ្រាន់តែអ្នកនិក្សាព័ត៌មានអញ្ជើញទៅបង្ហាញការទទួលស្គាល់ដោយក្រសួងព័ត៌មាន បច្ចុប្បន្ននៅកម្ពុជាមានសាខាព័ត៌មានរបស់ពොមផ្សាយបានចុះបញ្ជីនៅក្រសួងព័ត៌មានមានចំនួនប្រមាណ500អង្គបណ្ណវិទ្យុ FM មានជាង221ស្ថានីយ៍នៅទូទាំងប្រទេសស្ថានីយ៍ទូរទស្សន៍មាន21ប៉ុស្តិ៍ទូរទស្សន៍ខ្សែការមានជាង90ប៉ុស្តិ៍សាខាព័ត៌មានអនឡាញមានចំនួនជាង900អង្គបណ្ណតែមានបងប្អូនមួយចំនួនតិចបានប្រតិបត្តិការការងារសាខាព័ត៌មានដោយមិនចុះបញ្ជីត្រឹមត្រូវ ដូចនេះសូមមកចុះបញ្ជីឲ្យបានត្រឹមត្រូវដើម្បីប្រតិបត្តិការការងារជាអ្នកសាព័ត៌មានស្របតាមផ្លូវច្បាប់ហើយក្រសួងព័ត៌មានផ្ដល់នៅមេធាវីជួយការពារដល់អ្នកសាព័ត៌មានដែលប្រកបវិជ្ជាជីវៈបានត្រឹមត្រូវតាមផ្លូវច្បាប់និងស្របតាមក្រមសិលធម៌វិជ្ជាជីវៈអ្នកសាព័ត៌មានលោកហ៊ុនមក្រាប្រធានសមាគមសម្ព័ន្ធអ្នកសាព័ត៌មានសកលសន្តិភាពបានជំរាបជូនថា ការរៀបចំកម្មវិធីបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពវិជ្ជាជីវៈអ្នកសារព័ត៌មាននេះត្រូវបានធ្វើឡើងជាលើកទី4សម្រាប់រយៈពេល1ថ្ងៃដល់បងប្អូនអ្នកសារព័ត៌មានជាច្រើនអង្គភាពមកពីតាមបណ្ដារាជធានីខេត្តក្រុងដែលមានសិក្ខាកាមចូលរួមសរុបប្រមាណជាង100នាក់នៅក្នុងនៃវគ្គបណ្ដុះបណ្ដាលនេះដែរអគ្គនាយកសុកច័ន្ទពែកក្តីរដ្ឋលេខាធិការក្រសួងព័ត៌មាន តទៅបន្តភារកិច្ចដិត្នោមសម្របសម្រួលការងាររវាងក្រសួងវប្បធម៌និងសមាគមសាវប្បធម៌នៅកម្ពុជាបានគូបញ្ចាក់ពីកិច្ចការងារដើម្បីពង្រឹងវិជ្ជាជីវៈនិងក្រមសីលធម៌របស់អ្នកសាវប្បធម៌ធ្វើឲ្យអ្នកសាវប្បធម៌យល់ដឹងពីដំណ័យនៃការចូលរួមដល់សង្គមនិងខ្លួនឯងផ្ទាល់ព្រោះសាវប្បធម៌ជាអាវុធមុខទីជាមួយគ្នានេះ គឺចូលរួមរួមសក្ដិទុកជាមួយបងប្អូនអ្នកសាព័ត៌មានដោយបានបង្កើតក្រុមមេធាវីការពារអ្នកសាព័ត៌មាននឹងថ្មីថ្មីនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានគិតគូរយកចិត្តទុកដាក់លើសុខ comod លភាពដល់មន្ត្រីមន្ត្រីក្រសួងនិងអ្នកសាព័ត៌មានពង្រឹងការងារចុះបញ្ជីសមាគមអ្នកសាព័ត៌មាននិងបណ្ដាញព័ត៌មានផ្សព្វផ្សាយផ្សេងផ្សេងឲ្យស្ថិតនៅក្រោមច្បាប់ស្របតាមបទក្រស្ថានគុណតេយ្យរបស់ក្រសួង ព្រឹកថ្ងៃទី21ខែតុលាឆ្នាំ2023សាឡាប៊ែលធីអន្តរជាតិបានប្រារព្ធពិធីប្រគល់សញ្ញាបត្រភាសាអង់គ្លេសប៊ែលធីជូនដល់សិស្សសានុសិស្សភាសាអង់គ្លេសទូទៅកម្រិត12ចំនួនទី64ដល់ទី68ដែលបានប្រឡងជាប់សញ្ញាបត្រភាសាអង់គ្លេសប៊ែលធីចំនួន1022នាក់ ក្រមវិធិប្បញ្ញត្តិភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរដ្ឋាភិបាលភ្នំពេញស្ថាបនិកនិងជាអគ្គនាយកបែលធីក្រុបនៅលោកចំទៀវដែលបានប្រព្រឹត្តទៅនៅសាលសនសុទ្ធនៃសាកលវិទ្យាល័យបែលធីអន្តរជាតិទី2ស្ពានអាកាសចំចៅលោកចំទៀវទីណាប្រធានការិយាល័យភាសាអង់គ្លេសទូទៅបានអដឹងថាបច្ចុប្បន្ននេះសាលាបែលធីអន្តរជាតិមាន28សាខា ក្នុងនោះ26សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការសរុបចំនួន2446អ្នកនិរិយ1008អ្នកនិងមានសិស្សកំពុងសិក្សាចំនួន6559អ្នកនិរិយ29292អ្នកព្រមទាំងមានកម្មវិធីសិក្សាធំធំ5និងបានបញ្ចូលកម្មវិធីសិក្សាបន្ថែមចំនួន12លើកម្មវិធីដែលមានស្រាប់ សម្រាប់ថ្នាក់ចំណេះទូទៅនិងភាសាអង់គ្លេសទូទៅកិត្តិកម្មឆ្នាំ2023នេះសាឡាបែលធីអន្តរជាតិមានសិស្សថ្នាក់ភាសាអង់គ្លេសទូទៅចម្រិត12ដែលបានប្រឡងបញ្ចប់សញ្ញាបត្រភាសាអង់គ្លេសបែលធីចំនួន13271នាក់ក្នុងនោះសិស្សដែលប្រឡងបានពិន្ទុ IL 5.0ឡើងចំនួន9290នាក់ស្មើនឹង70%ដែលនឹងទទួលបានសញ្ញាបត្រចំនួន2គឺ មួយចេញដោយសាលាបែលធីអន្តរជាតិនិងពីរចេញដោយក្រុមប្រឹក្សាភាសាអង់គ្លេសនៃចក្រភពអង់គ្លេសហើយសញ្ញាបត្រទាំងពីរនេះត្រូវបានដាក់បញ្ចូលទៅក្នុង website របស់បែលធីដើម្បីទុកជាកាលប្រវត្តិសម្រាប់សិស្សគ្រប់មុខទាញយកប្រើប្រាស់ជាផ្លូវការផងដែរតន្តឹមគ្នានេះដែរតំណាងសិស្សឆ្នាំ4រូបដែលទទួលបានពិន្ទុ IL ខ្ពស់8.0និង7.5 បានចែករំលែកបទពិសោធន៍ជោគជ័យដែលមានកត្តារួមសំខាន់សំខាន់4គឺ1កត្តាខ្លួនឯងត្រូវខិតខំសិក្សារៀនសូត្រនិងមានគោលដៅ2កត្តាគ្រូសាស្ត្រមេដាបេដាផ្តល់ឱកាសសិក្សានិងជំរុញលើកទឹកចិត្តបុគ្គលិកា3កត្តាសាលាមានកម្មវិធីសិក្សាល្អល្អកម្មវិធីសិក្សាបន្ថែមទាំង12គ្រូមានសមត្ថភាពបទពិសោធន៍និងក្រុមកសិលប្រមទាំង មាន Beltif ជាជំនួយស្មារតីក្នុងកម្មវិធីសិក្សានឹង4កតាសង្គមដោយសារប្រទេសជាតិមានសុខសន្តិភាពពេញលេញសេរីភាពក្នុងការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនេតការទី7នៃរដ្ឋសភានិងមានក្រសួងអប់រំយុវជននិងកីឡាជាសេនាធិការដែលធ្វើឲ្យសាសមានឱកាស បានរៀនសូត្រខ្ជប់ខ្ជួនទៅតាមកម្មវិធីសិក្សារបស់ក្រសួងនៅសាលាបានដាក់ចំក្នុងឱកាសនោះផងដែរឯកឧត្តមមណិតលីឆេងបានកោតសរសើរចំពោះក្មួយៗដែលបានខិតខំយកចិត្តទុកដាក់ប្រឹងប្រែងសិក្សារៀនសូត្រនិងស្ដាប់គ្រូបុណ្យយល់ក៏ដូចជាក្របបတ်បញ្ជាផ្ទៃក្នុងមានវិន័យសីលធម៌និងគុណធម៌ល្អມັນបង្កផលលំបាកដល់គ្រួសារនិងសង្គមជាតិរហូតទទួលបានជោគជ័យក្នុងការប្រឡងបញ្ចប់វគ្គនិងទទួលបានសញ្ញាបត្រភាសាអង់គ្លេស Belthi នាពេលនេះ ឯកឧត្តមបណ្ឌិតក៏បានផ្ដាំផ្ញើដល់ក្មួយៗទាំងអស់ឲ្យខិតខំយកចិត្តទុកដាក់លើការរៀនសូត្របន្ថែមទៀតដើម្បីអភិវឌ្ឍសមត្ថភាពផ្ទាល់ខ្លួនក្នុងការចាប់យកអាជីពនាថ្ងៃអនាគតនិងប្រគល់ប្រជែងដណ្ដើមទីផ្សារការងារជាមួយមណ្ដាយយុវជនទាំងអស់ទាំងក្នុងតំបន់អាស៊ាននិងពិភពលោកជាពិសេសដើរឲ្យតួនាទីនៅក្នុងការរីកចម្រើនផ្នែកបច្ចេកវិទ្យាសម័យបដិវត្តឧស្សាហកម្ម4.0 ចិត្តិបញ្ចាំឯកឧត្តមបណ្ឌិតនឹងលោកចំទៀវបានចូលរួមអបអរសាទរនិងប្រគល់សញ្ញាបត្រដល់សិស្សចៃលីភីទាំង1022អ្នកនេះពេលនោះផងដែរសាលារៀនថ្មីមួយខ្នងមាន4មិនត្បប់បានសាងសង់រួចរាល់និងដាក់សម្ភោទឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី21ខែតុលាឆ្នាំ2023 រាមមធបតីភិបលោកចំទៀវម៉ាត់ម៉ារារដ្ឋលេខាធិការក្រសួងអភិវឌ្ឍចនបតលោកស្រីទៀវប៊ុនចាន់ដាអនុប្រធានមជ្ឈមណ្ឌលទេសាចរវត្តធរកម្ពុជាចិននិងជាប្រធានផ្នែកតំលាក់តំណងអន្តរជាតិព្រមទាំងអាញ្ញាធោពែពួនលោកគ្រូអ្នកគ្រូសិស្សសិស្សនុសិសនៅភូមិចុងថាងចេអេឃុំពុជ្រៃស្រុកបេជដាខេត្តមណ្ឌលគិរី លោកស្រីទៀវប៊ុនចន្ទាអនុប្រធានមជ្ឈមណ្ឌលទេសចរវត្តធរកម្ពុជាចិនបានថ្លែងថាដោយមើលឃើញពីកង្វះខាតរបស់លោកគ្រូអ្នកគ្រូនិងសម្ភារៈអប់រំខ្មែងៗសាសានុសិស្សដែលមានជីវភាពខ្វះខាតនៅតំបន់ដាច់ស្រយាលសមាគមទេសចរវត្តធរកម្ពុជាចិនបានសម្រេចផ្តល់ចំណុយការសាងសង់សាលារៀនថ្មីដែលជំនួសឲ្យសាលារៀនដែលមានសភាពចាស់ទ្រុតទ្រោមនិងលិចទឹកក្នុងថ្នាក់រៀន ដើម្បីចូលរួមចំណែកជួយដល់កុមារត្រីក្រអោយទទួលបានការសិក្សាអប់រំនៅរួមចំណែកជាមួយរដ្ឋរដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍធនធានមនុស្សជំរុញការអប់រំនៅតាមជនបទសាលារៀនថ្មីដែលសាងសង់នេះបានចំណាយថវិកាសាងសង់អស់ប្រមាណ60000ដុល្លារសហរដ្ឋអាមេរិកឆ្លាញក្នុងឱកាសនោះ លោកចំទៀវម៉ាត់ម៉ារ៉ាកោតសរសើរចំពោះអាញាធិបពពាន់ក្នុងការសម្រួលដល់ការសាងសង់សាលារៀនថ្មីមួយនេះបានលេចរូបរាងឡើងតន់ពេលសិក្សានិងបង្ហាញក្តីសុបាយរីរីដល់ក្មេងៗសិស្សានុសិស្សដែលមានជីវភាពខ្វះខាតឲ្យមានបន្ទប់សិក្សាថ្មីលោកចំទៀវបានចាត់តុកសកម្មភាពនេះពិតជាបានចូលរួមចំណែកយ៉ាងសំខាន់និងលើកទឹកចិត្តឲ្យសមាគមទេសចរវប្បធម៌កម្ពុជាចិន ឲ្យបន្តក្នុងការផ្ដាល់ចំនួនការសាងសង់សាលារៀនបន្តទៀតនៅតាមទីជនបទដាច់ស្រយាលដើម្បីគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងយ៉ាងបដ oub ដាច់របស់រាជរដ្ឋាភិបាលពិសេសកំណៃនតํรงស៊ីជំរឿលើវិស័យអប់រំក្នុងគោលដៅដើម្បីការអភិវឌ្ឍសុខធម្មរូមនីនឹងវិបលភិបរបស់កម្ពុជា រដ្ឋសភានិគជនជាទីគោរពវត្តអារាមដែលមានការខ្វះខាតនៅខេត្តមណ្ឌលគិរីចំនួន7វត្តទទួលអំណោយដោយជាសទ្ធាជ្រះថ្លារបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតបេជ្ជមុនីហ៊ុនម៉ាណែតដោយពិនិត្យមើលស្ថានភាពទូទៅនៅតាមទីអារាមក្រៃពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរឯកឧត្តមប៉ែនវិបុលរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនានិងលោកស្រីវណ្នស៊ីធុន អភិបាលរងខេត្តមណ្ឌលគិរីរួមទាំងមន្ត្រីអង្គភាពពាក់ព័ន្ធបានអញ្ជើញចូលសួរសុខទុក្ខមន្ត្រីសង្ឃព្រះសង្ឃនិងបុគ្គលបម្រើការនឹងនាំយកអំណោយដែលជាសៀវភៅជ្រះថ្លាដល់កំពងខ្ពស់របស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតបេតិចច័ន្ទមុនីហ៊ុនម៉ាណែតប្រគេនជូនព្រះសង្ឃចំនួន7វត្តក្នុងខេត្តមណ្ឌលគិរីដែលប្រព្រឹត្តទៅនៅវត្តសែនមនោរម្យខេត្តមណ្ឌលគិរី។ ឯកឧត្តមប៉ែនវិបុលបានមានប្រសាសន៍ថាព្រះពុទ្ធសាសនាបានដើតតួនាទីយ៉ាងសំខាន់ក្នុងការអប់រំនិងចូលរួមចំណែកអភិវឌ្ឍសង្គមជាតិជាមួយរាជរដ្ឋាភិបាលកម្ពុជាជំរុញឲ្យប្រជាពលរដ្ឋប្រកាន់ភ្ជាប់នូវសិលធម៌ចរិយាធម៌និងគុណធម៌ល្អប្រសើរក្នុងការរស់នៅឯកឧត្តមបញ្ជាក់ថាសម្តេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានដឹកនាំបន្ត ពីរាជរដ្ឋាភិបាលអាណត្តិទី6ដែលតែងតែកត់គូពីសុកទុកទុកលំបាកការខ្វះខាតទាំងវិស័យពុទ្ធចក្រនិងអាណាចក្រពិសេសប្រជាជនងាយរងគ្រោះដោយមិនប្រកັນនិន្នាការនយោបាយជាតិសាសពណ៌សម្បុលអវ័យឡើយពលទីណាមានទុកទីនោះមានប្រមុខរាជរដ្ឋាភិបាលកម្ពុជាជាអ្នកដោះស្រាយ នេះឱកាសនោះឯកឧត្តមប៉ែនវិបុលរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាបានប្រគល់នៅអង្គការចំនួន3តោនកន្លះនិងបច្ច័យចំនួន1លាន500,000រៀលដែលជាសទ្ធាជ្រះថ្លារបស់សម្តេចបវរធិបតីហ៊ុនម៉ាណែតនិងលោកចំទៀវបណ្ឌិតបេក្ខជនមនីហ៊ុនម៉ាណែតដល់វត្តចំនួន7 ដែលមានការខ្វះខាតនៅក្នុងខេត្តមណ្ឌលគិរីដើម្បីចូលរួមចំណាយត្រួតត្រងវិស័យប្រពုតិស្សាសនានៅខេត្តមណ្ឌលគិរីឲ្យកាន់តែរីចចម្រើនឡើងថែមទៀតតូតេសអ្នកជំនាញជាទីគ្រប់គណៈកម្មការអន្តរក្រសួងបានចុះពិនិត្យមើលដោះស្រាយផលប៉ះពាល់នៃកម្រងសាំងសងស្ពិនឆ្លងកាត់តន្លេមេគង្គខេត្តក្រចេះ នឹងផ្លូវតភ្ជាប់អាយដាមលឹមស៊ីដេនិនរដ្ឋលេខាធិការក្រសួងសាធរណការនឹមដេះចិនជូននឹងជានយោបាយគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនឹងផ្លូវតភ្ជាប់ក្រុមការងារគណៈកម្មាធិការអន្តរក្រសួងតំណាងក្រុមហ៊ុនសំណងសាងសង់ផ្លូវសៀងហៃក្រុបខអលធីឌីលោកសាំងប៊ុនថេងប្រធាននិមន្ត្រីសាធរណការនឹមដេះចិនជូនបានអញ្ជើញចូលពិនិត្យមើលកំណាត់ផ្លូវខេត្ត នឹងស្ពីនដែលត្រូវធ្វើការពង្រិចនិងសាងសង់ចាប់ពីរងងមូលព្រៀបសមហាវិថីដីជោដែលមានចម្ងាយជាង5គីឡូម៉ែត្របើតាមគម្រោងការសាងសង់និងពង្រិចផ្លូវមហាវិថីដីជោហ៊ុនសែនគឺមាន4ទៅ2កន្លងមក2កន្លងដោយមានក្រាលកៅស៊ូផងដែរ នៅក្នុងដំណើរការចុះពិនិត្យមើលគម្រោងសាងសង់ផ្លូវនិងស្ពានឆ្លងកាត់ទន្លេមេគង្គដែលមានផលប៉ះពាល់ឯកឧត្តមលឹមស៊ីដេនិនជានាយកគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេនិងផ្លូវតភ្ជាប់បានជំរុញដល់គណៈកម្មាធិការអន្តរក្រសួងអាញាធិរស្រុកក្រុងខេត្តខិតខំពងលឿនការងារចុះស្របស្រួលនិងដោះស្រាយឲ្យបានទាន់ពេលវេលាដើម្បីឲ្យក្រុមហ៊ុនសំណង់សៀងហៃគ្រប់បានចុះបើកការដ្ឋានសាងសង់មហាវីធ័យដីជូ ចាប់ពីរងវងមូលព្រៀបសររហូតដល់រងវងមូលខ្លាសទុះឲ្យបានលឿនទៅតាមគម្រងផែនការឯកឧត្តមលឹមស៊ីដេនិនបានលើកឡើងថានៅក្នុងដំណាក់កាលទី1យើងត្រូវចុះស្រង់ផលប៉ះពាល់នៃគម្រងធ្វើផ្លូវនិងគម្រងសាងសង់ស្ពានទី2យើងត្រូវធ្វើកិច្ចសន្យាឲ្យបានច្បាស់លាស់សម្ដៅលើការដោះស្រាយផលប៉ះពាល់កុំឲ្យមានចំនួនទៅថ្ងៃក្រោយរវាងអាជ្ញាធរជាមួយប្រជាពលរដ្ឋ ជាមួយគ្នានោះដែរឯកឧត្តមលឹមស៊ីដេនិនបានជំរុញដល់តំណាងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុសូមចូលរួមសហការជាមួយអាជ្ញាធរខេត្តដែលជាប្រធានអនុគណៈកម្មាធិការផលប៉ះពាល់នៃគម្រោងសាងសង់ផ្លូវនិងស្ពានឆ្លងកាត់ទន្លេមេគង្គជាមួយគ្នានោះដែរឯកឧត្តមរតលេខាធិការក្រសួងសាធារណការនិងជានាយកគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនឹងធ្វើតបភ្ជាប់បានបញ្ជាក់ថា រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្នុងអាណត្តិទី7នេះបានបានដាក់ចេញនៅយុទ្ធសាស្ត្រចាក់ទូកកោនរួមមានមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាឌីជីថលសូមឲ្យមន្ត្រីយើងទាំងអស់គ្នាបន្តខិតខំប្រឹងប្រែងធ្វើការងារឲ្យបានល្អដើម្បីបម្រើប្រជាពលរដ្ឋឲ្យបានល្អទៅតាមគោលនយោបាយរាជរដ្ឋាភិបាលដើម្បីសម្ដៅឲ្យប្រជាពលរដ្ឋយើង បានរសនៅមានភាពសុខសាននិងមានជីវភាពល្អប្រសើរសូមបញ្ជាក់ផងដែរថាគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គក្រចេះនិងផ្លូវតភ្ជាប់ជាជំនួយអន្តរជាតិសមតិញ្ញាពីរាជរដ្ឋាភិបាលសាធារណរដ្ឋប្រជាមនុษย์ចិនដោយបានបើកិច្ចរដ្ឋឋានសាងសង់កាលពីថ្ងៃទី2ខែមករាឆ្នាំ2023ដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន មកដល់បច្ចុប្បន្ននេះស្ពានឆ្លងកាត់ទន្លេក្នុងខេត្តក្រចេះបានសម្เร็จសាងសង់បានប្រមាណជាង17%ដែលមានប្រវែង1761ម៉ែត្រនិងផ្លូវតភ្ជាប់សរុបមានប្រវែង31.669គីឡូម៉ែត្រកម្រងសាំងសង់មានរយៈពេល42ខែតើបបញ្ចប់កម្រងសាំងសង់ លោកជំទាវមិថុនាភូថងអភិបាលនៃគណៈអភិបាលខេត្តកោះកុងអញ្ជើញបើកមហោស្រពអសសិលខ្មែរលើកទី6ក្រោបប្រធានបតសំឡេងចម្រោះពណ៌ Invisible Voice រៀបចំដោយក្រុមការងារមហោស្រពអសសិលខ្មែរលើកទី6នៅសាលមហោស្រពខេត្តកោះកុងមានប្រសាសន៍ក្នុងពិធីនោះ ល <Sess> ោកចំទៀវមិធុនាភូថងអភិបាលនៃគណៈអភិបាលខេត្តកោះកុងបានសំដែងនូវការស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានរបស់ក្រុមការងារមหาស្្របអសរសិលខ្មែរអៃឧត្តមលោកចំទៀវលោកលោកស្រីតំណាងមន្ត្រីអង្គភាពសមាគមលោកគ្រូអ្នកគ្រូនិងសសានុសិស្សទាំងអស់ ដែលបានឱកាសដល់មាមីញឹកនៅថ្ងៃសម្រាប់មកចូលរួមមហោស្រពអសសិលខ្មែរលើកទី6ក្រមប្រធានបតសំលេងចម្រោះពណ៌ Invisible Boy ដ៏មានសារៈសំខាន់នេះឱកាសនោះលោកចំទៀវអភិបាលខេត្តកោះកុងបានយល់ឃើញថាមហោស្រពអសសិលខ្មែរនេះដែលបានបង្កើតឡើងនៅឆ្នាំ2017ដែលមានគោលបំណងធំធំចំនួន3គឺ1បណ្ដុះបណ្ដាលស្មារតីស្រឡាញ់អសសិលជាតិ 2. លึกកម្ពស់កិត្តិយសនិងគុណតម្លៃរបស់អ្នកនិពន្ធ 3. បង្កើនឱកាសក្នុងការទំញាក់ទំនោងនិងពង្រឹងវិសាលភាពទីផ្សារដល់អ្នកនិពន្ធក្នុងវិស័យបោះពុម្ពនិងអសរសិល។លោកចំទៀងបានកោតសរសើរនឹងវិតម្លៃខ្ពស់ចម្ពោះកិច្ចក្តខំប្រឹងប្រែងរបស់ក្រុមការងារមហោស្រពអសរសិលខ្មែរដែលធ្វើដោយស្ម័គ្រចិត្ត។ ក៏ដូចជាបੰដាលអង្គភិបពពន់នានាដែលខិតខំធ្វើការលើវិស័យអសិសុលខ្មែរនឹងតែងតែអនុវត្តការងារប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់យកចិត្តទុកដាក់ចូលរួមអភិវឌ្ឍថៃរដ្ឋាលើកស្ទួយនិងសបផ្សាយអសិសុលជាតិលោកចំទៀងក្នុងនាមរដ្ឋបាលខេត្តកោះកុងខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងនិងមានសេចក្តីរីករាយជាទីបំផុត ហើយចង់ឃើញក្មេងៗចំនួនក្រោយយល់ដឹងកាន់តែច្រើនអំពីអសិសិលខ្មែរបន្ទាប់ពីមហោស្រពនេះត្រូវបានបញ្ចប់ដោយជោគជ័យក្រោមការចូលរួមយ៉ាងសកម្មរបស់អីឧត្តមលោកជំទាវលោកលោកស្រីលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅទីនេះលោកជំទាវមិធនៈពុទ្ធឃងអភិបាលខេត្តកោះកុងបានស្នើឲ្យលោកលោកស្រីដែលជាតំណាងមន្ត្រីអង្គភិបាល សមាគមនិងលោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សទាំងអស់នៅទីនេះសូមជួយផ្សព្វផ្សាយបន្តឲ្យបានទូលំទូលាយនៅសារៈសំខាន់អសិលខ្មែរនិងជាពិសេសសូមចូលរួមគ្រប់កម្មវិធីនៃមហោស្រពអសិលខ្មែរដែលកំពុងរៀបចំនៅក្នុងប៉រិវេណសាលមហោស្រពខេត្តកោះកុងនេះពេលនេះនិងសូមចូលរួមក្នុងសកម្មភាពអភិព្វ័តនិងលើកស្ទួយអសិលខ្មែរសម្រាប់អ្នកចំនួនក្រោយ សពបច្ចៈនឹងជុំដំណឹងផងដែរកម្មវិធីមហោស្រពអសរសិល្ប៍ខ្មែរលើកទី6ក្រោមប្រធានបទសម្លេងចម្រោះពណ៌ Invisible Boy នេះនឹងប្រារព្ធធ្វើរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែតុលាឆ្នាំ2023នៅមហោស្រពខេត្តកោះកុងដែលមានការសម្ដែងនៅទស្សនីយភាពផ្សេងៗរួមមានកំណាបនីតិរឿងការសម្ដែងរឿងខ្លីរបាំប្រពៃណីល្ខោននាយីនិងគ ਿਲ ឹះអភិវឌ្ឍ វិស័យតៃនិពន្ធនៅកម្ពុជាប្រជៀពរដ្ឋចំនួន566គ្រួសារដែលទទួលរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងចំនួន4ភូមិស្ថិតនៅក្នុងស្រុកកងពិសេសខេត្តកំពង់ស្ពឺនិងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានទទួលអំណោយសពរសធម៌ពីឯកឧត្តមនបរតនិមលប្រធានក្រុមការងារយុវជនខុតតការឡៃសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកចំទៀវហិញសុកលៀបប្រធានក្រុមការងារយុវជនខ4កាលពីប្រកថ្ងៃទី22ខែតុលាឆ្នាំ2023នៅភូមិក្រឹសស្វាយមាសឃុំដើមឫស្សីស្រុកគ ንዳ លស្ទឹងខេត្តគ ንዳ លក្រៃពីបានស្តាប់របាយការណ៍ស្វាគមន៍របស់លោកអ៊ុកសវឿនអភិបាលនៃគណៈអភិបាលស្រុកគ ንዳ លស្ទឹងរួចមក ឯកឧត្តមនបរតនិមុលប្រធានក្រមការងារយុវជនខុតតការឡៃសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ណែនាំដល់អាជ្ញាធរទាំងអស់ត្រូវរៀបចំផែនការឲ្យបានច្បាស់លាស់ដើម្បីត្រៀមជួយសង្គ្រោះប្រជាពលរដ្ឋក្នុងគ្រាអាសន្នអមឡុងពេលនៃគ្រោះទឹកជំនន់ដែលបានកើតមាននាពេលថ្មីថ្មីនេះពីព្រោះកិច្ចការនេះគឺជាកតបកិច្ចសំខាន់ បើសិនជាយើងមិនបានកិត្តគូត្រៀមបងការទុកជាមុនទេនោះយើងនឹងជួបបញ្ហានិងផលលំបាកជាច្រើននៅក្នុងមូលដ្ឋានយើងដូច្នេះក្នុងនាមជាអញ្ញាធិត្រូវមានផែនការច្បាស់លាស់ត្រូវក្តាប់ឲបានធ្វើឲ្យបាននឹងទាន់ពេលវេលាអៃឌាមលោករដ្ឋនិមលបានមានប្រសាសន៍បន្តបន្ថែមថាបញ្ហាសំខាន់ដែលអញ្ញាធិទាំងអស់ត្រូវយកចិត្តទុកដាក់ជាពូកគ្រោះទឹកជំនន់គឺការត្រៀមរៀបចំទីទួលសុវត្ថិភាពសម្រាប់ដាក់ប្រជាពលរដ្ឋដែលរងគ្រោះ online ស្នាក់នៅបណ្ដងអសនសម្រាប់ប្រជាពលរដ្ឋរងគ្រោះនិងសម្រាប់ដាក់សัตว์ពីអនុភំដែរដោយត្រូវមានទឹកស្អាតសម្រាប់ការប្រោចប្រាសត្រូវត្រៀមគ្រូពេទ្យសម្រាប់ជួយពួកគាត់ពេលមានបញ្ហាសុខភាពហើយបញ្ហាចំបងមួយទៀតគឺត្រូវត្រៀមជួយសង្គ្រោះជាស្បៀងអាហារនិងសម្ភារៈប្រោចប្រាសផ្សេងៗផងដែរនៅក្នុងឱកាសនេះដែរឯកឧត្តមក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសូមប្រងប្រយ័តខ្ពស់នូវសុវត្ថិភាពគ្រួសារជាពិសេសក្មេងតូចៗ ត្រូវត្រៀមលក្ខណៈទុកជាមុនចំពោះបញ្ហាចំនួនទឹកភ្លៀងនិងសូមយកចិត្តទុកដាក់ថែរក្សាសុខភាពតាមរយៈហូបស្អាតផឹកស្អាតនិងរស់នៅស្អាតបន្ទាប់ពីសម្ណែសម្ណាលសួរសុខទុក្ខនឹងធ្វើការណែនាំរួចមកអេកដំនប់រត្ននិមលប្រធានក្រុមការងារយុវជនគតិកាឡៃសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកចំទៀវហេងសុខលៀប បាននំយកអំណោយរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកចំទៀវបណ្ឌិតបច្ចន្មនីមកចែកជូនដល់បងប្អូនប្រជាពលរដ្ឋនៅរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងរសនៅក្នុងស្រុកកងពិសីខេត្តកំពង់ស្ពឺនិងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចំនួន566គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមី2កេស ត្រីខោពីយួរនឹងថវិកាចំនួន20000រៀលឧបត្ថម្ភដល់សាលាស្រុកកណ្ដាលស្ទឹងនៅថវិកាចំនួន1.5សែនរៀលឧបត្ថម្ភដល់សាលាស្រុកកងពិសីនៅថវិកាចំនួន1.5សែនរៀលព្រមទាំងបានឧបត្ថម្ភដល់ក្រមព្រឹក្សាឃុំមេភូមិនគរបាលកងរេខអវុធហាត់ប្រជាការពានៅថវិកាមួយចំនួនទៀតផងដែរ ព្រឹទ្ធសភានិគជនជាទីគោរពអភិបាលខេត្តកណ្ដាលប្រជុំគណៈកម្មការត្រៀមរៀបចំពិធីប្រណាំងទូកដែលគ្រោងនឹងរៀបចំនៅថ្ងៃទី29ខែតុលានៅក្រុងតាខ្មៅនៅសល់តែប្រហែលថ្ងៃទៀតប៉ុណ្ណោះខេត្តកណ្ដាលនឹងមានព្រឹត្តិការណ៍ដ៏ធំមួយបំរើឲ្យការកម្សាន្តរីករាយជូនប្រជាពលរដ្ឋនិងភ្ញៀវអន្តរជាតិនោះគឺពិធីអុំទូកបណ្ដាតប្រទីបនៅមាត់ទន្លេបាសាក់ក្រុងតាខ្មៅ ថ្លែងក្នុងកិច្ចប្រជុំគណៈកម្មាធិការត្រៀមរៀបចំពិធីប្រណាំងទូកឯកឧត្តមកងសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបានកត់សរសើរវិំដំលៃខ្ពស់ចំពោះក្រុមការងារទាំងអស់ដែលបានខិតខំបំពេញតួនាទីរៀងរងខ្លួនទទួលបានលទ្ធផលល្អប្រសើរតាមផែនការដែលបានកំណត់ទុកឯកឧត្តមអភិបាលបានរំលឹកដល់គ្រប់អនុគណៈកម្មការទាំងអស់ថាដោយសារពេលវេលាកាន់តែខ្លី ខិតចិត្តមកដល់ហើយនោះសូមក្រមការងារធ្វើការបែងចែកទៅតាមក្រមការងារជំនាញរៀងៗខ្លួនពិសេសការរៀបចំសម្អាតសុខភាពក្រុងមានដូចជាអនាម័យសម្រាមបរិស្ថានសន្តិសុខសណ្តាប់ធ្នាប់ស្តង់ពិព័រណ៍តំនិញការបាញ់កម្ចត់និងតន្ត្រីសម័យនៅក្នុងពិធីនេះប្រកបដោយសុកសុវត្ថិភាពនិងភាពស្របៃរីករាយជូនប្រជាពលរដ្ឋដែលពួកគាត់នឹងអញ្ជើញមកទស្សនាជាពិសេសត្រូវត្រៀមក្រុមគ្រូពេទ្យប្រចាំការផងដែរ បន្ថែមពីលើនេះឯកឧត្តមបានណែនាំដល់មន្ត្រីរាជការទាំងអស់ត្រូវចូលរួមក្នុងពិធីនេះទាំងអអស់គ្នាព្រោះពិធីបុណ្យអុំទូកថ្នាក់ខេត្តត្រូវមានការចូលរួមពីមន្ត្រីរាជការគ្រប់ដាប់ថ្នាក់ جميع ថ្នាក់ដឹកនាំដើម្បីរួមគ្នាបងកកប៉ះយាកាសរិទ្ធរាយជូនសាធារណជនបងប្អូនប្រជាពលរដ្ឋកំសាន្តសប្បាយរីករាយក្រោមម្លប់ដ៏ត្រជាក់នៃសន្តិភាពសូមជម្រាបថាកិច្ចមកត្រឹមពេលនេះ មានទូកចោះឈ្មោះចូលរួមប្រណាំងមានចំនួន75ទូកក្នុងនោះមានទូកខ្នាតអន្តរជាតិនារីចំនួន2ទូកទូកខ្នាតអន្តរជាតិបុរសចំនួន34ទូកទូកអ៊ំបុរសចំនួន34ទូកនិងទូកចៅបុរសចំនួន5ទូកមានកម្លាំងអ៊ំចំនួន3546នាក់កំឡុងត្រៀមចំនួន663នាក់សរុបរួមចំនួន4209នាក់ ការប្រណាំងមានចំនួន3លើកគឺព្រឹក1លើកនិងរសៀល2លើកអតីតកាលការសិក្សាការរីមន្ត្រីចរនគួឆ្នាំ2022នៅសាលាភូមិមន្តរដ្ឋបាលដែលដឹកនាំដោយលោកចំទៀវអៃកូសមានិងអេឌ្ដមសាមរតនាក្នុងក្រុមការងារជាច្រើនរូបទៀតបានអញ្ជើញចែកអំណោយជាសម្ភារៈសិក្សាជូនដល់កុមារាកុមារី សិស្សសានុសិស្សនៅសាលាបឋមសិក្សាប្រៃប្រសិទ្ធស្ថិតនៅក្នុងខុំអូបារទេស្រុកកំពង់សិលាខេត្តប្រសេះអនុមានប្រសាទសំណេះសំណាលនាឱកាសដ៏ថ្លៃថ្លានេះឯកឧត្តមសែមរតនាបានថ្លែងការកោតសរសើរចំពោះលោកនាយកសាលាព្រមទាំងលោកគ្រូអ្នកគ្រូដែលតែងតែខិតខំបង្រៀនបង្រៀនសិស្សសានុសិស្សដោយមិនខ្លាចនឿយហត់ដើម្បីសិស្សសានុសិស្សទទួលបានចំណេះដឹងអភិវឌ្ឍខ្លួនឲ្យខ្លាំងទៅជាបុគ្គលល្អសម្រាប់ជួយដល់ក្រុមគ្រួសារក៏ដូចជាសង្គមជាតិទាំងមូល អៃឌាមបានបន្តទៀតថានេះគឺជាកູ່បំណងដ៏សំខាន់មួយក្នុងការបដិលឱកាសដល់ក្មួយៗសិស្សានុសិស្សដែលជាទំពាំងសរសៃឲ្យមានលទ្ធភាពគ្រប់គ្រាន់ក្នុងការសិក្សាឲ្យបានតរពេលវេលាអៃឌាមក៏បានជំរុញលើកទឹកចិត្តដល់ក្មួយៗទាំងអស់ឲ្យខិតខំសិក្សារៀនសូត្រឲ្យបានខ្លាំងក្លាថែមទៀតព្រោះថាចំណេះវិជ្ជាជាស្ពានមួយដ៏សំខាន់សម្រាប់ក្មួយៗឆ្លងឲ្យផុតពីគ្រោះអវិជ្ជានិងធ្វើឲ្យក្មួយៗខ្លាយទៅជាធនធានមនុស្ស ដល់មានតម្លៃរបស់ប្រទេសជាតិយើងក្នុងឱកាសនោះដែរក្នុងនាមជាឯកឧត្តមលោកជំទាវជាអតីតកម្មសិក្សាការិយាមន្ត្រីចរគួសឆ្នាំ2022នៃសាលាភូមិមន្តរដ្ឋបាលទាំងអស់ក៏បានជំរុញលើកទឹកចិត្តដល់សិស្សសានុស្សិស្សគប្បីមានចំណេះវិជ្ជានិងសេចក្តីសប្បុរសក្នុងខ្លួនដើម្បីទៅឆ្ងាយអនាគតអាចជួយដល់សាលារៀនសិស្សសានុស្សិស្សដែលមានជាជីវភាពខ្វះខាតក៏ដោយជាសង្គមយើងទាំងមូល ដើម្បីយុវជនចំនួនច្រើនៗទៀតអាចមានលទ្ធភាពក្នុងការរៀនសូត្រដើម្បីក្លាយទៅជាបុគ្គលសំខាន់ក្នុងសង្គមដោយដែលក្រមការងារទាំងអស់បានច ächst ជូនអំណោយនេះសូមបញ្ជាក់ជូនថាសัมព្រិយសិក្សាដែលបានច ächst ជូនសសានុស្សិសក្នុងឱកាសនោះរួមមានកាតាបចំនួន1សៀវភៅចំនួន3ក្បាលបិចចំនួន5ដើមខ្មៅដៃចំនួន5ដើមព្រមទាំងមានឧបត្ថម្ភនៅក្តារខៀននិងដីសជូនសាលាបឋមសិក្សាប្រៃប្រសិត ដើម្បីឲ្យការបង្រៀនសិស្សានុសិស្សកាន់តែមានប្រសិទ្ធភាពក្នុងនោះក្រមការងារអតីតកម្មសិក្សាការិយាធិរិយិមន្ត្រីចរងគោះឆ្នាំ2022នៃសាលាភូមិមន្ទីររដ្ឋបាលទាំងអស់ក៏បានឧបត្ថម្ភថវិកាមួយចំនួនជូនដល់លោកគ្រូអ្នកគ្រូចំនួន9នាក់ដើម្បីដោះស្រាយជីវភាពរបស់លោកគ្រូអ្នកគ្រូផងដែរទូទាំងនិកជនជាទីគោរពអភិបាលខេត្តកំពង់ធំ ចែកអំណោយដល់ប្រជាពលរដ្ឋ300គ្រួសារនៅសង្កាត់ស្រយយក្រុងស្ទឹងសែនក្នុងឱកាសផ្តល់អំណោយប្រជាពលរដ្ឋចំនួន300គ្រួសារនៅសង្កាត់ស្រយយក្រុងស្ទឹងសែនឯកឧត្តមងួនរតនាអភិបាលខេត្តកំពង់ធំបានថ្លែងអំណរគុណដល់អញ្ញាធិរក្រមដាប់ធ្នាក់ឃើញទុកលំបាករបស់ប្រជាពលរដ្ឋដែលមានការខ្វះខាតខិតខំគៀងក oe ស្វែងរកចំណួយពីសប្បុរសជននានា ទាំងខវីកានិងសំពរៈសម្រាប់ចៃជូនប្រជាពលរដ្ឋនៅពេលកន្លងមកព្រមទាំងខ្លាញ់អំណរគុណដល់កងកម្លាំងមានសមត្ថកិច្ចដែលបានជួយសម្រួលចរាចរណ៍និងដាក់កម្លាំងប្រចាំការនៅកន្លែងដែលមានគ្រោះថ្នាក់ទឹកហូរខ្លាំងលឺដងផ្លូវនិងនំបំផ្សេងផ្សេងអយុធមបន្តទៀតថាប្រមុខរាជរដ្ឋាភិបាលជួយផ្តល់ស្បៀងសម្រាប់ចៃជូនប្រជាពលរដ្ឋកំពុងជួបទុក្ខលំបាកដោយសារទឹកចំនួនសកម្មភាពទាំងនេះ បានបង្ហាញអំពីកាយវិការមនុស្សធម៌របស់ថ្នាក់ដឹកនាំដែលបានគិតគូរដល់សោកតក់របស់ប្រជាពលរដ្ឋនៅក្របកលៈទេសៈហើយការចែកអំណោយនេះមិនមែនជាលើកទី1នោះទេគឺចែកជូនដល់គ្រួសារដែលខ្វះស្បៀងក្នុងនោះមានស្ត្រីមេម៉ាយស្ត្រីផ្ទុកមេរោគអេដចាស់ជរាជនរងគ្រោះដោយធម្មជាតិនិងប្រជាពលរដ្ឋទីតលក្រកំពុងជួបការលំបាកដោយមិនសម្ដៅទៅលើប្រជាពលរដ្ឋទូទាំងឡើយថ្ងៃត្បិតតែនេះ ជាអํานວຍបន្តិចបន្តួចมันអាចឲ្យបងប្អូនយកទៅទទួលទានបានច្រើនថ្ងៃនោះទេគឺគ្រាន់តែដោះស្រ ாய் បានមួយគ្រាបប៉ុណ្ណោះកត្តាដែលសំខាន់នោះសូមឲ្យបងប្អូនខិតខំប្រកបមុខរបរបន្ថែមទៀតដើម្បីធ្វើឲ្យជីវភាពប្រសើរឡើងប្រជាពលរដ្ឋ300គ្រួសារក្នុងមួយគ្រួសារទទួលបានអង្គមីទឹកត្រីទឹកស៊ីវត្រីខនិងទឹកក្រុមហ៊ុន ទរដ្ឋលេខាធិការជំនាជិតគរឧបនត្រីអគ្គលេខាធិការរងជំរុញភូមិមួយផលិតផលមួយនៃទីស្តីការគណៈរដ្ឋមន្ត្រីជំរុញឲ្យខាត់ស្វាយរៀងត្រូវមានភូមិមួយផលិតផលមួយអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិជំរុញចលនាភូមិមួយផលិតផលមួយនៃទីស្តីការគណៈរដ្ឋមន្ត្រីឯកឧត្តមស៊ូងណយបានលើកឡើងថា អ្នកផលិតក្នុងស្រុកត្រូវជាជាថាផលិតផលរបស់ខ្លួនមានគុណភាពនិងមានស្តង់ដាត្រឹមត្រូវតាមការកំណត់របស់ភូមិមួយផលិតផលមួយពិសេសត្រូវធានាថាផលិតផលរបស់ខ្លួនទាំងអស់ជាផលិតផលក្នុងស្រុកមិនមែនជាផលិតផលនាំចូលពីខាងក្រៅនោះទេការថ្លែងរបស់អាយ៉ិតដាំស៊ូងណយបែបនេះក្នុងវេទិកាគូពកងរវាងអ្នកផលិតនិងអ្នកទិញនៃគម្រោងអាជីវកម្មប្រកបដោយសេចក្តីស្មោះត្រិភាពនិងការ តតូលបានទីផ្សារសម្រាប់អ្នកផលិតក្នុងស្រុកនៃខេត្តស្វាយរៀងដែលរៀបចំធ្វើឡើងនៅសាលាខេត្តស្វាយរៀងឯកឧត្តមស៊ូងណយបានលើកឡើងថាខេត្តស្វាយរៀងមានផលិតផលនិងសក្តានុពលជាច្រើនដែលត្រូវចុះបញ្ជីជូនម្ចាស់ផលិតផលម្ចាស់សិប្បកម្មនិងសហគមន៍ផ្សេងផ្សេងកន្លងមកការចុះបញ្ជីជុំទី1ខេត្តមានផលិតផលចំនួន9មុខត្រូវបានចុះបញ្ជីរួច ហើយការចុះបញ្ជីនេះជំរុញឲ្យអ្នកផលិតទាំងអស់មានទីផ្សារក្នុងការលក់ផលិតផលរបស់ខ្លួនឲ្យកាន់តែទូលំទូលាយនិងការពៀជូនប្រជាពលរដ្ឋអាយុដមអគ្គលេខាធិការរងជំរុញចលនាភូមិមួយផលិតផលមួយក៏បានស្នើដល់សមាជិកក្រមការងារជំរុញភូមិមួយផលិតផលមួយពិសេសប្រជាពលរដ្ឋអ្នកផលិតទាំងអស់ដែលបានចុះបញ្ជីរួចនិងអ្នកកម្ពុងស្នើសុំចុះបញ្ជីត្រូវបន្តចូលរួមសហគមន៍គ្នាឲ្យបានល្អនិងត្រូវមានភាពស្មោះត្រង់ ប្រមទាំងហ៊ានទទួលខុសត្រូវផលិតផលរបស់ខ្លួនដើម្បីធ្វើយ៉ាងណាជំរុញគុណភាពលើទីផ្សារនៅផលិតផលខ្មែរកันតែប្រសើរសូមបញ្ជាក់ថាការចូលរួមវេទិកានេះមានផលិតផលប្រមាណ30មុខដែលផលិតផលមួយចំនួនបានចូលបញ្ជីរួចនិងផលិតផលមួយចំនួនទៀតកំពុងស្នើសុំការចូលបញ្ជី ទូទេសអ្នកជំនុនជាទីគោរពមន្ត្រីវប្បធម៌និងវិចិត្រសិល្បៈខេត្តកណ្ដាលបិទមហោស្រពសិល្បៈមហាជនខេត្តកណ្ដាលលើកទី5ឆ្នាំ2023មន្ត្រីវប្បធម៌និងវិចិត្រសិល្បៈខេត្តកណ្ដាលបានរៀបចំពិធីបិទមហោស្រពសិល្បៈមហាជនខេត្តកណ្ដាលលើកទី5ឆ្នាំ2023ក្រោមអធិបតីភាពលោកចំទៀវហ៊ុនកុសនីអភិបាលរងខេត្តកណ្ដាល លោកស្រីមួងសរឹមប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកណ្ដាលបានឲ្យដឹងថាមហោស្រពសិល្បៈមហាជនខេត្តកណ្ដាលលើកទី5ឆ្នាំ2023ធ្វើឡើងក្នុងគោលបំណងលើកស្ទួយសិល្បៈវប្បធម៌ជាតិការចែករំលែកចំណេះនិងចំណាញសិល្បៈរវាងក្រមសិល្បៈនីមួយៗដែលជាទូទៅមានភាពខុសផ្ល្លាយគ្នាពីតំបន់1ទៅតំបន់1អាស្រ័យលើជីវភាពស្ថានភាពនិងទំនិញទំលាប់ប្រពៃនេះ នៃការរួសរាយរបស់ប្រជាពលរដ្ឋក្នុងតំបន់នោះមានប្រសាទໃນឱកាសនេះលោកស្រីហ៊ុនកុសនីអភិបាលរងខេត្តកណ្ដាលបានលើកឡើងថារាជរដ្ឋាភិបាលអាណត្តិទី7បានដាក់ចេញនូវយុទ្ធសាស្ត្របញ្ញការកោនដែលផ្តោតជាសំខាន់លើការអភិវឌ្ឍសេដ្ឋកិច្ចនិងមូលធនមនុស្សក្នុងនោះក៏បានសម្ដែងឲ្យមានការបណ្ដុះបណ្ដាលវិជ្ជាជីវៈជំនាញដូនតាដល់យុវជនចន្លោះពី2ទៅ4% ក្នុងចំណោមយុវជនសរុបចំនួន1.5ម៉ឺននាក់ដែលសក្តិសមសម្រាប់ជាប្រវត្តិសាស្ត្រនេះជាផោះតាំងនៃការយកចិត្តទុកដាក់ប្រកបដោយចក្ខុវិស័យវែងឆ្ងាយដែលមិនត្រឹមតែកាត់គូពីសុខទុក្ខរបស់ប្រជាពលរដ្ឋនិងអ្នកសិល្បៈវប្បធម៌ប៉ុណ្ណោះទេតែក៏ជាការត្រៀមពង្រឹងមូលដ្ឋាននៃអត្តសញ្ញាណជាតិជាយុអង្វែងសម្រាប់យុវជនចំនួនក្រោយដើម្បីពង្រេចកិត្តិស័ព្ភកម្ពុជាលើឆាកអន្តរជាតិ ហើយជាការផ្តល់ឱកាសមាសដល់មានតម្លៃបំផុតសម្រាប់អ្នកបំរើក្នុងវិស័យសិល្បៈព្រមទាំងប្រជាជនកម្ពុជាគ្រប់គ្រប់រូបពិសេសយុវជនដើម្បីចូលរួមអភិរិយលើកស្ទួយតម្លៃនិងអភិវឌ្ឍវប្បធម៌ជាតិដែលជាការធានាបានលើការបន្តវេនមួយប្រកបដោយចិត្តភាពទាំងពេលបច្ចុប្បន្ននិងទៅអនាគតលោកស្រីអភិបាលរងខេត្តបានវិលតម្លៃខ្ពស់ចម្ពោះកិច្ចខិតខំប្រឹងប្រែងដោយចូលលឺស្មារតីសហការ ណងតើទัวខុសត្រូវរបស់មន្ត្រីវប្បធម៌នៅចិត្តសិល្បៈខេត្តក្នុងការបំពេញភារកិច្ចការងាររយៈពេលកន្លងមកនេះក្នុងបឧបហេតុអភិរិយលើកស្ទួយដំណ័យអភិវឌ្ឍវប្បធម៌ជាតិលើកស្ទួយដំណ័យបេតិកភណ្ឌវប្បធម៌ជាតិក្នុងការច្នៃប្រឌិតបងកើតស្មារតីថ្មីដើម្បីបន្តឈពោះទៅឲ្យដល់គោលដៅតាមទិសដៅកម្ពុជាព្ររជៀននាចៈនៃវប្បធម៌ ព្រះរតនកិត្តិជនជាទីគោរពសម្រាប់ព័ត៌មានដែលយើងទទួលបានជាបន្តតទៅទីនេះដែរគឺពិធីបិទផ្សាយជាសាធារណៈនៅឯឯកសារវិនិច្ឆ័យមានលក្ខណៈជាប្រព័ន្ធចំនួន2ភូមិក្នុងសង្កាត់ព្រែកស្ដីក្រុងសំពើពូនខេត្តកណ្ដាលនៅក្នុងភូមិពោរាមានិងភូមិឡក្បឿងឃុំសង្កាត់ព្រែកស្ដីក្រុងសំពើពូន ខាត់កណ្ដាលបានធ្វើការបិទផ្សាយជាសាធរណៈឯកសារនៃការវិនិច្ឆ័យដីធ្លីមានលក្ខណៈជាប្រព័ន្ធដែលមានក្បាលដីចំនួន2000កដរសញ្ញា776ក្បាលដីដើម្បីຕົកពេលឲ្យប្រជាពលរដ្ឋមកចាស់ដីទៅពិនិត្យផ្ទិងផ្ទៀងផ្ទាត់មើលពីភៀបត្រឹមត្រូវពិតប្រកបលើដីរបស់ខ្លួនមុននឹងចេញប័ណ្ណកម្មសិទ្ធិជូនលោកទៀងកុសឆារា អនុប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មសំណងនឹងសូរយោដែនខេត្តកណ្ដាលបានឲ្យដឹងថាការបិទផ្សាយនៅឯកសារនៃការវិនិច្ឆ័យដីធ្លីមានកាលកំណត់តែក្នុងរយៈពេល15ថ្ងៃប៉ុណ្ណោះដែលរាប់ចាប់ពីថ្ងៃទី20ខែតុលាដល់ថ្ងៃទី3ខែវិច្ឆិកាដោយគិតតាំងពីថ្ងៃឈប់សម្រាប់ផងដែរក្រោយការបិទផ្សាយនេះសូមបងប្អូនម្ចាស់ដីទាំងអស់ត្រូវតែទៅពិនិត្យមើលឲ្យបានគ្រប់គ្រប់គ្នា លោកបានបន្តទៀតថាអាញាធររដ្ឋបាលដីធ្លីខេត្តបានប្រឹងប្រែងក្នុងការចុះបញ្ជីដីធ្លីដែលមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋព្រោះមានសារៈសំខាន់ណាស់ដល់ប្រជាពលរដ្ឋម្ចាស់ដីដោយមិនចំណាយប្រាក់ច្រើនក្នុងការធ្វើប្លង់រឹងលើដីធ្លីដើម្បីធានានៅសិទ្ធធ្វើជាម្ចាស់ការកាប់ជាឯកសារសំអាងរឹងមាំបើមានចំនួនដីពិសេសទៀតនោះបានធ្វើឲ្យបញ្ហា ដំណោះដីធ្លីត្រូវបានកាត់បន្ថយយ៉ាងច្រើនទៀតផងជាមួយគ្នានេះនោះលោកបានកောက်សរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងារដែលបាននឹងក comp បន្តប្រឹងប្រែងក្នុងដំណើរការចុះបញ្ជីដីធ្លីជូនប្រជាពលរដ្ឋនៅតាមតំបន់គូលដៅក្នុងឱកាសនេះលោកសុទ្ធសវឿនអភិបាលរងក្រុងសំពលពូនបានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលជាអ្នកកាន់កាប់ដីធ្លីនៅក្នុងភូមិខាងលើ សូមបង្កលក្ខណៈងាយស្រួលនឹងចូលរួមសហការឲ្យបានរលូនជាមួយក្រុមការងារចុះបញ្ជីដីធ្លីដើម្បីឲ្យការអនុវត្តតាមនីតិវិធីនៃការចុះបញ្ជីដីធ្លីប្រព្រឹត្តទៅដោយរលូននិងដើម្បីឲ្យប្រជាពលរដ្ឋទទួលបានបានកម្មសិទ្ធិដីធ្លីដែលបញ្ជាក់ពីសិទ្ធជាម្ចាស់ដីពិតប្រាកដទូទាំងនិកជនជាទីគោរពព្រះសង្ឃ នឹងសបរសជនក្នុងក្រុងសៀមរាបនាំតៃយាទៀននឹងសម្ភារៈសិក្សាឧបត្ថម្ភដល់គ្រូសាខ្វះខាតសិស្សានុសិស្សនៅក្នុងឃុំដូនកែវស្រុកពួកខេត្តសៀមរាប ព្រះមន្ត្រីសង្ខេតមួយអន្លើដោយព្រះរាជាគណៈនិងព្រះចៅអធិការវត្តមួយចំនួននិងមហាឧបាសិកាជាងម៉ាលីនិងគ្រូសាព្រមទាំងក្រុមញាតធរក្នុងក្រុងសិមរៀបបានមូលមតិគ្នាសហការគ្នានាំយកតៃយទិនស្បៀងអាហារនិងសម្ភារៈសិក្សាផ្ដល់ចែកជូនដល់សិស្សានុសិស្សចំនួន500នាក់នៅសាលាបឋមសិក្សាកុកភៅនិងគ្រូសាខ្វះខាតជាង200គ្រូសាមកពីភូមិមួយចំនួនក្នុងខុំដុនកៅស្រុក ខេតស៊ីមរៀបក្នុងនាមពុទ្ធសាសននុបដ្ឋមមហាឧបាសិកាជៀងម៉ាលីបានបង្ហាញលើក្តីសមអនុស្សចិះថ្លានិងអរគុណដល់សប្បុរសជននិងក្រុមញាតធម៌ដែលបានបរិច្ចាគថុនធានថាវិការចូលរួមជួយរំលែកដល់បងប្អូនដែលមានជីវភាពខ្វះខាតប្រចាំថ្ងៃក្នុងនាមមន្ត្រីសង្ខេតព្រះចៅអធិការវត្តមួយចំនួននិងតំណាងឲ្យសប្បុរសជនដែលជ្រះថ្លាព្រះធម៌មនុរ ੱਖ ាញានសំពិចិត្ត ព្រះរាជាគណៈកិត្តិយសព្រះសមុគមគណៈខេតនិងជាប្រជ័យគ្រូអតិកាវត្តប្រាសាទច័ន្ទរាំងសីស្ថិតនៅក្នុងប្រាសាទបាកងខេត្តសៀមរាបមានសំងដីការថ្លៃអំណរគុណបំផត់ចំពោះទឹកចិត្តដ៏សប្បុរសរបស់ញាតិញោមដែលតែងតែលះបង់ទ្រព្យធនធាននិងកម្លាំងកាយចិត្តដើម្បីចូលរួមចំណែកជួយសង្គម ជួយធុរៈដល់អញ្ញាធមូលដ្ឋានសម្ដៅកាត់បន្ថយភាពក្រីក្រស្របតាមចិត្តសាសចតុកោនរាជរដ្ឋាភិបាលដែលជានិជិកាក្រុមសុបរសជនទាំងនេះតែងតែយកចិត្តទុកដាក់ជួយដល់ប្រជាពលរដ្ឋដែលមានការខ្វះខាតមិនថានៅខេត្តស িম រៀបឬនៅខេត្តដតេយទៀតនោះទេព្រះធម្មមានុរៈគញានសំពិចិត្តបានចាត់ទុកសម្ភារៈអំណោយនេះថាជាទៀនដល់វិសេសវិសាសម្រាប់អ្នកខ្វះខាត ទោះបីមិនច្រើនក្តីតែជួយសម្រាលការលំបាកក្នុងជីវភាពបានមួយគ្រាផងដែរប្រជាជនមានសង្កេតកថាបើនិយាយ២ការនោះនៅវិញយងអាចប្រកបការងារផ្សេងផ្សេងនិងអាចរក្សាជីវិតឲ្យគង់បានព្រោះហេតុគឺอาหารដូច្នេះការឲ្យនៅอาหารឬទៀនឈ្មោះថាការឲ្យនៅជីវិតហេតុនេះញាតញោមទាំងឡាយដែរជាម្ចាស់តាមទៀនគប៣ត្រេកអឆ្លះឆ្លានៅក្នុងចិត្តថា ទៀនទួសទឹកក្តីច្រានក្តីដែលអាត្មាអញកំពុងធ្វើនេះឈ្មោះថាកំពុងដើរតាមកូនឡងព្រះយុគកុលបាតនៃព្រះសម្មាសម្ពុទ្ធបរមគ្រូហើយសូមបញ្ជាក់ថាបងប្អូនប្រជាពលរដ្ឋជួបការខ្វះខាតជាក់ស្ដែងចំនួន20គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ23គីឡូក្រាមមីមួយកេសទឹកត្រីទឹកស៊ីអ៊ូវនិងថវិកា20,000រៀលចំណែក200គ្រួសារទៀតក្នុងមួយគ្រួសារទទួលបានសារុងមួយនិងថវិកា10,000រៀល សិស្សានុសិស្សចំនួន500នាក់ក្នុងម្នាក់ៗទទួលបានសិទ្ធិផូវ២ក្បាលបិច១ដើមខ្មៅដៃ១ដើមនិងថវិកា3000រៀលលោកគ្រូអ្នកគ្រូអាញ្ញាធមូលដ្ឋានប្រជាការភិយសរុបចំនួនប្រមាណ40នាក់ក្នុងម្នាក់ៗទទួលបានសារុង1ថវិកា20000រៀលនិងបានប្រគេនព្រះសង្ឃចំនួន10អង្គក្នុងមួយអង្គមួយអង្គបច្ច័យ50000រៀល ទូតរតនគជនជាទីគោរពបណ្ឌិតមានជាតិដែលទូតរតនគជនបានតាមដានទេសនានៅពេលនេះចាប់តែបណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលនៅក្នុងការតាមដានទេសនារបស់អស់លោកអ្នកដែលបានតបសម្បញ្ញឹងរងចាំតាមដានទេសនាបណ្ឌិតអន្តរជាតិជាបន្តទៀតក្នុងនេះដែរខ្ញុំតាងពីអ្នករួមជាមួយក្នុងក្រុមការងារសូមអរគុណសូមគោរពលា